សួស្តីបងប្អូនទាំងអស់គ្នាសូមរីករាយដំណើរកំសាន្តទីក្រុងកូឡាឡាំពួរប្រទេសម៉ាឡេស៊ីជាមួយខ្ញុំបាទស៊ូកូប៊ូស៊ូនិងបងប្អូនក្រុមអ្នកប្រេកភ្នៅសូមបងប្អូនរីករាយទស្សនានៅវីដេអូសប្បាយៗក្នុងការរំលេងដើម្បីបង្កើនបរិយាកាសឲ្យសប្បាយរីករាយក្នុងដំណើរកំសាន្តមួយនេះបាដានឃូឃូរុសពូកញ្ញាគូរ៉ាងម៉ាកើម៉ាតាគូមេរ៉ាពូកញ្ញាគូរ៉ាងឌីដូសើដេហាទីគូកើរ៉ាងណាស៊ីចាន់តុងហាទីអូស៊ីចាន់តុងហាទីមីងគូយ៉ាងឡា
感谢观看，喜欢本视频，麻烦点赞转发，感谢支持。OK, bong bong dengan ok ni, tu bay chia nè na ka nai ba sân chia bong bong na chia mua. Bong bik dom thay ti dop thay ba mua ma bong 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 rồi hốc sa mua cứ chia khai khúc ba nè kua. Thay dương ko ban phơ sa rop tập đong, thay sai ni cứ chia khai ti dop mua khai ba mua. Ka nè na ka thay ti dop mua khai ba mua ma bong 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 rồi chết sa buôn. Pina kê, cứ bong Lai Meng Yi. ទាំងពីរហ្មងគឺជាពិសេសគឺបងពេជ្រដុំហើយនិងបងឡាយមីងយីសូមឲ្យបងមានសុខភាពល្អហើយក៏សូមឲ្យក្រុមយើងទាំងអស់គ្នាទាំងសាមសិបប្រាំនាក់ក៏មានសុខភាពល្អសម្រស់កាន់តែក្មេងជាងវ័យជាពិសេសនេះគឺរ៉ូស៊ីមានបានហើយក៏សូមឲ្យមេក្រុមយើងនឹងកម្លាំងមាំមុនសុខភាពល្អទាំងពូទាំងមីងទាំងបងប្អូនទាំងអស់គ្នាហើយយើងជ្រៀង Happy birthday to you Okay, 1, 2, 3 Selamat Hari Jadi Jumpa Tengai Komnat Selamat Hari Jumpa Tengai Komnat Mulai Big Bike Plum Yeay Mulai Big Bike Yeay Aman